ហើយបងប្អូនទាំងអស់គ្នាឥឡូវយើងមកជួបគ្នានៅវីដេអូថ្មីមួយទៀតហើយគឺមុខម្ហូបមុខល្ហុងគ្រឿងផ្សំមានល្ហុងគ្រឿងផ្សំមានល្ហុងការ៉ុតប៉េងប៉ោះសណ្ដែកគួរត្រប់ខូចឆ្មាដាំប្រៃបង្គាស្រស់សណ្ដែកដីនិងបង្គាក្រៀមជីនេះគឺជាក្តាមប្រៃសម្រាប់មួយក្តាមប្រែយើងទៅបងគៀស្រស់យើងបកវាហើយយើងឆូតខ្នងវាដើម្បីយកអាចវាចេញThank you.
đó dùng đua đặt chàm. Lỡ dân tham sự đại đấy trong một khi cái điểm ai lỡ nhâm thằng ốc ní á bông ôi អរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់នាងខ្ញុំសូមជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ